ឬគេថាផ្លូវទៅចាយលុយនៅឯណាស្រួលអត់ដឹងទេណាតែផ្លូវទៅចាយលុយនៅខាងនេះមើលទៅដូចជាអត់ស្រួលទេ ណែនប៉េះដើរជ្រែកគ្នាចុងពលញើសគ្នាមួយមួយហើយផ្លូវនឹងគឺថារវល់មហាសែនរវល់តែម្ដងមិនថាថ្ងៃច័ន្ទសុក្រសៅរ៍អាទិត្យទេមនុស្សដើរសឹងជាន់គ្នាអ្នកខ្លះក៏ទៅទិញអីវ៉ាន់អ្នកខ្លះទៀតក៏ទៅដើរមើលអីវ៉ាន់អញ្ចឹងទៅដូចមកពីគ្រូអីច្រើនតែនាំកូនដើរទៅទៅមើលព្រោះសបោរបស់ប្លែកប្លែកច្រើនទៅដើរមើលតែស្បែកជើងគេក៏មានអារម្មណ៍តែប្លែកដែរក្មេងស្រីស្រីស្ទាវស្ទាវនៅស្រុកជប៉ុនគេចូលចិត្តលេងម៉ូដពាក់ស្បែកជើងបែបបែបនឹងឯងវាស់កែងគឺថាសឹងតែមួយចង្អាមបើនិយាយពីម៉ូដវិញមិនបាច់ទេបងប្អូនហើយមើលនេះ គិតចង់ទិញមកគូទុកគ្រាន់ដេកមើលតែនិយាយមែនថ្ងៃហ្នឹងដើរកាត់ផ្លូវហ្នឹងណាបានតក្កតាមកគូនេះដែរនេះអ្នកមីងលឺតាចៅជួយចិត្តបតោងតក្កតាចេះចេះអីនេះក៏ទិញទុកផ្ញើចៅទៅទុកជាអនុស្សាវរីយ៍ហើយមើលមើលមើលមុខតក្កតាគេផងអាមួយហ្នឹងគឺសម្រាប់ផ្ញើដល់ទៅខួបអូយនិយាយពីសមហ្មង ចំណែកខាងនេះមិនមែនតក្កតាទេគឺសត្វចិញ្ចឹមរបស់ជនជាតិជប៉ុនឡើងខ្ជូតបងប្អូនអើយមកមុខគេនេះខ្ញុំឃើញម្ចាស់គេបីដើរលេងតាមផ្លូវខ្ជូតពេកក៏សុំម្ចាស់គេថតទៅ ហើយសត្វចិញ្ចឹមគេមួយមួយណាទៅច្រឡំតែយើងហៅអាហែងអត់បានទេគេហៅសាអូនអូនផ្អែមណាស់ឧបមាថាគេដាក់ឈ្មោះឲ្យគីគីឬកាកាអីគេហៅអូនគីគីអូនកាកាអីចឹងទៅហើយមកម៉ូតអាវគេហឹមលយណាស់សមមានកាមេរ៉ាទៀតដល់តែចៃដន្យដើរដើរចង់ចូលអ៊ីគីដល់ទៅពេលចូលទៅមកប្រទេសឃើញសត្វនឹងទៀតតែជាតុក្កតាទេតើអត់ដឹងថាសត្វហ្នឹងគេហៅថាសត្វអីដែរអត់ដឹង នៅស្រុកជប៉ុននេះបងប្អូនសត្វចិញ្ចឹមគេសំបីតែសត្វអណ្ដើកមិនថាតែធំឬក៏ទូចប៉ុណ្ណាទេក៏គេបដើទៅដើរលេងឬក៏ទៅផ្សារជាមួយគេដែរដូចយើងឃើញអណ្ដើកនេះកំពង់អាវានេះអញ្ចឹងនេះមិនអត់ម្ចាស់ទេណាចានោះគេដើរទៅតាមម្ចាស់គេនោះម្ចាស់គេកំពុងតែបដើទៅដើរលេង ហើយចេះស្ដាប់ណាបងប្អូនម្ចាស់គេប្រាប់ថាចេះកូនកុំវាទៅកដាលខ្នល់ណាកូនឡានច្រើនណាស់ចាក់ឡានកិនពេលហ្នឹងគេគ្រាន់តែលឺហើយគេខំវាឡើងមកគៀនខាងនេះ មានអីគេខ្លាចឡានកិនដែរហើយនោះម្ចាស់គេនៅខាងមុខក៏មិនដឹងថាពួកគាត់នឹងបដើគ្នាទៅណាទេអាត្មាណាដល់ទៅដំណើរនឹងចំណែកពួកយើងជាបន្តទៀតគឺនាំគ្នា ទៅមើលទីក្រុងចាទៅមើលទីក្រុងមែនណាបងប្អូន បើដែរតែនាំគ្នាមកក្រុងគឺនាំគ្នាមកមើលក្រុងនឹងឯងចង់ឃើញថាតើក្រុងគេខុសប្លែកគ្នាបែបណាហើយមកដល់ហើយកុំភ្លេចដាក់មួយប៉ុសពីរប៉ុសផង ពេលហ្នឹងពួកយើងឡើងមកដល់អាគារខាងនេះដើម្បីឲ្យបានមើលឃើញទេសភាពនៅខាងនោះដើម្បីឲ្យកាន់តែអស់ចិត្តបើបានជាមកហើយណាពេលយើងឡើងមកដល់ខាងនេះហើយយើងទៅឡើងខាងនោះវិញម្ដងចាយើងគ្រាន់តែចុះមកដល់ក្រោមមកយើងឆ្លងទៅខាងនោះទៅហើយឡើងទៅដល់ឲ្យដល់លើនោះកន្លែងសួនខាងលើនឹងបងប្អូននេះគឺពួកយើងបានឡើងមកដល់ហើយហើយថ្ងៃហ្នឹងនេះខ្ញុំក៏បានយកនំសមទៅផ្ញើមីងដែរនឹងអង្គុយជជែកគ្នាញ៉ាំនេះញ៉ាំនោះថតរូប4 10ប៉ុសអីចឹងទៅ អត់ភ្លេចទេរឿងថតរូបទៅដល់កន្លែងណាក៏ថតដែរចានេះយើងមើលពីខាងនេះទៅវិញពេលហ្នឹងឃើញមេឃរៀងចាប់ផ្ដើមប្រលប់ប្រលប់ហើយប្រហែលជាម៉ោងអឺម៉ោង5ចាម៉ោង5ជាង ស្រាប់តែភ្លៀងដេញបដ ாய் អត់មានដឹងខ្លួនឲ្យបន្តិច ចាដល់ទៅពេលភ្លៀងដេញអញ្ចឹងក៏នាំគ្នាគិតថាតោះទៅញ៉ាំអីបដ ாய் ញ៉ាំអាហារខ្មែរក៏ទៅហាងខ្មែរហើយនឹងខ្ញុំក៏បានផុសវីដេអូនឹងរួចហើយចានេះគឺបន្ទាប់ពីអឺមកពីដើរលេងវិញមិនបងអង្គយូរក៏យកតុក្កតាដែលយាយបានទិញផ្ញើចៅណាចាចៅពីរខួបម្នាក់បងប្អូនមកដល់ដៃម្ចាស់គេហើយមើលទៅមុខតុក្កតាមិនដែរបងប្អូនសមនឹងម្ចាស់គេអត់បើថាសមកុំភ្លេចឲ្យបេះដូងឲ្យមេដៃអូនម្នាក់មួយផង។